ននេះនឹងធ្វើឲ្យស្បែកសដោយដាក់វេទមន្តហើយម៉ត់រលោងភ្លឺថ្លាជាងមុនក្នុងរយៈពេលតែ3ថ្ងៃសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តខាត់ស្បែកឲ្យសខ្ចីម៉ត់រលោងដោយប្រើវិធីងាយៗប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រាប់បានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺស្ករសចំនួន2ទៅ3ស្លាបព្រាបាយគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺលេលាបមុខចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើលេលាបមុខប្រភេទផ្សេងទៀតដែលបងប្អូនមានបន្ទាប់មកទៀតយើងត្រូវការស្លឹកតែដែលបានកិនឬបុកឲ្យបានម៉ត់ចំនួន2ស្លាបព្រាបាយបងប្អូនអាចយកស្លឹកតែប្រភេទផ្សេងទៀតក៏បានដែររូបមន្តនេះនឹងធ្វើឲ្យស្បែករបស់បងប្អូនភ្លឺថ្លាភ្លាមធ្វើឲ្យស្បែករបស់បងប្អូនទន់ម៉ត់រលោងនិងសក្នុងរយៈពេលតែ15នាទីឥឡូវនេះសូមដាក់ទឹកតែចំនួន2ទៅ3ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អស្ក្រាប់ខាត់ស្បែករបស់យើងគឺបានរួចរាល់បងប្អូនអាចប្រើស្ក្រាប់នេះនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលរយៈពេល10ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន3ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់ដោយដែលបងប្អូនបានឃើញមុខរបស់ខ្ញុំមើលទៅភ្លឺរលោងនិងសស្អាតជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ